ចង់ចង់កាន់ណាប៉ុន្តែដោយសារឆាកយើងខ្ពស់ពេកសោះភ័យតោះដោយសារឆាកយើងខ្ពស់ពេកអញ្ចឹងទៅការប្រស្រ័យតាក់ទងគ្នាប្របាក់បន្តិចប៉ុន្តែខ្ញុំណាក៏សូមអរគុណពេតប៉ោងមិញនឹងខ្ញុំស្រឡាញ់ហើយប៉ុន្តែធ្វើមិនបោះហោះទៅបាត់ហើយពេតប៉ោងហោះទៅប៉ុន្តែបេះដូងខ្ញុំនៅនឹងអរគុណសូមរីករាយនឹងស្ដាប់ជំនួយខ្ញុំបន្តទៀត